ทางมัจจันทร์ชีวันดังในทางสัทธามาตวันในในชาวมุทียนโมปันโตการเป็นรับบานาตะเพียรจิมนุบานได้กำรอการรุ่งในระบบสัตว์แต่งไรบานได้กำรอการเป็นนักทว่าระบบสัตว์ประหลาดแต่งไรบานได้กำรอการด้านล่างในสมบูรณ์แต่งไรบานได้กำรอมาชูเวียงมันยันไตปิโลจีวะปะปังนับปัจเจติเจติจักปัจเจติปะปังอัฏฐาปิโลดุขานิกาเจติบางมันตอนลอยพาตรมนาจนเปียวได้สกวนในบานลูกหาดูจิตตะขมมลูกกาหน้าบานลูกอ้อยพาเติบจุบมาแจกในสิกใดตกนองการหัวไอสมปตุปรสัตต์ต่างหลายจราทลาอานโมตานีอันตะหังเจการัยยาปัตตาจันทยานังบอกังสาวะสายาโอชวนจังนังกอธรรมโมยังสันเจการัยปันในตอนในเดียในกาวสังปันนามะไม่ต้องมาประสานต้องมาหน้าเกียร์ต้องประกอบสายอังแปรมไปประกาศเจียมជាបច្ច័យជាផ្លូវដល់ត្រង់ក្នុងកិរិយាញាញ់ចន់តែប្រាថ្នានៅព្រះនាមពៀនឲ្យចូលតែកាន់ព្រះនាមពៀនតាមប្រទាននេះធម៌ទៅតាមព្រះជារំងំតាមនៅផ្លែងតង់ផ្លែងកិលែងជាធម៌ដល់អន្តមជាគុណយ៉ាងសានឲ្យចែងចាំងសង្សារតញាំប្រការណាសំព្រះថ្ងៃបង្ខំដែលប្រតានតំណតៃក៏រំព្រឹតធម៌ទិជានិយានិកធម៌ជាធម៌ដឹកនាំចម្លងសត្វលោកដាក់ដល់ត្រៃគោគឺព្រះនិព្វានព្រះគោមានពីរប្រការគឺព្រះបរិយត្តិធម៌និងប្រណមលោកសរគុណទីចាំបេតហមេរតនាំងបណៃសង្កែគឺប្រធាននៃឯងជាកែតឧត្តមសូមអនុមោទនីទូរាងតមាងឯកចរងអសរិរងពុហៀសយ៉ាងយេចតាំងសញ្ញមេសន្តេមោខន្តេមិរពន្ធនាអ្នកទាំងឡាយណានឹងសង្រួមចិត្តតែទៅឆ្ងាយជាចិត្តត្រាច់ទៅតែឯងមិនមានសរិរៈមានពុហៀគឺមហាពុទ្ធរូប៤ជាទីអាស្រ័យនៅអ្នកទាំងនោះឯងទើបរួចចាកចំណងនៃមារសូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាអនុមោទនាสังโฆวิสัทโฆวะระเตนกะนายยาสันตันเปรยาสังสัพพลาสัยนาคุณะเนกะสัมมันติปันตังสัพพตังปันนามามิสังฆะพระอริยสังฆะนาตะปริสันวิสัยจิตะกะนายยะปะกะตะปะมาเมนอันเตรรังជាប្រតង់តាល់ហើយនៅកិរិយាយ៉ាងណៃតាច្រើនជាប្រតង់មានអាសវៈធម៌មិនមានគឺតាជាប្រកៃណាស្រោខ្ញុំប្រការណាតាមក្រាបថ្វាយតាមអតាហើយក៏រំពិច
ឆៈមោទតេបេជ្ជមោទតេកតបញ្ញោឧបយដ្ឋមោទតេសោមោទតេសោបមោទតេតិបាកម្មិសតិមតណោបកលអ្នកធ្វើបន្តប្រមែងរីករាយក្នុងលោកទាំងពីរគឺរីករាយក្នុងលោកនេះមួយរីករាយក្នុងលោកខាងមុខមួយបកលនោះប្រមែងរីករាយសោស្ដាយប្រខេងអំពើបរិសុទ្ធរបស់ខ្លួនសូមអនុមោទនាបាទវៃសមណោវិរុទ្ធទេអន្តៈខេលោប្រមាទតិតបតោរហតោវិអបិតកតមោសង្ខារានថវន្តេសាទីលោភិក្ខុមានចិត្តដូចជាផានដីមិនក្រោតមានបុណ្យល្អមានចិត្តនឹងខឹងដូចជាសកលមានចិត្តណាដូចលោកប្រាជ្ញាភួតសង្ខារវត្តរបស់ភិក្ខុទាំងឡាយបានលោកដើម្បីមកមានអបមាទោអមតង្គតេអបមាទាអបមាទអបមាទោអមតង្គតេអបមាទោមិនចងោបតេអបមាទានមិយន្តិយេបមន្តាយថាមតាសេចក្តីមិនប្រមាទជាផ្លូវនៃសេចក្តីមិនស្លាប់សេចក្តីប្រមាទជាផ្លូវនៃសេចក្តីស្លាប់ជនទាំងឡាយដែលមិនប្រមាទហើយឈ្មោះថាមិនស្លាប់ជនទាំងឡាយដែលប្រមាទហើយទុកដូចជាមនុស្សស្លាប់បាត់ទៅហើយអត្តាហេអត្តនោនិថោកោហេនិថោបរោសយាអត្តាហេកតន្តេញនិថានលបតេទុលភៈលួនជាទីពឹងរបស់ខ្លួនអ្នកដតីជាទីពឹងមិនម្លេចបានព្រោះថាកាលណាបុគ្គលមានខ្លួនបង្ខំល្អហើយរបែងបាននៅទីពឹងដែលគេបាននឹងកម្រប្រពុទ្ធគាថានេះត្រង់តែសន្តែនក្នុងវចនបុណ្យបរមចំពោះមេត្តារបស់ព្រះកមារកសពន្ធេរៈក្នុងវេលាចប់ធម្មទេសនាជនទាំងឡាយជាច្រើនអ្នកច្រើនគ្នាបានសម្រេចនៅអរិយមគ្គអរិយធម៌មានសតាបតិផលជាដើមសូមពុទ្ធបរិស័ទទាំងឡាយជ្រះថ្លារីករាយអនុមោទនាវន្តេនិចេតញ្ញាសាមតានសាមបដ្ឋានណេសបត្តានតេតាសារិយរកតិយតមហាពុទ្ធបតរបង្យំតំត្វាយបង្កំស្គប់រក្រមអិចេតៃព្រមតាមប្រសារិយរកតិយនិក្រាពុទ្ធនមហាពុទ្ធិប្រាំតកុណឹងដៃឡំអត់សន្នកម្មងអញ្ញាលេណាំព្រះពុទ្ធារោមនំណអំប្រមោនេណាថានត្រង់ទេថានេណេណតាងអនដៃតេចិន័យគុណព្រះមានបងប្រសើរតងតេតេរំលើរំដាតំខៃអន្តរាយសូមអាយខ្ញុំបានសង្ឃរជ្ជតំបងទាំងឡាយសន្ត្រែតោចាំឆាយសម្បាយខ្លាយជាមិនសំតានព្រះអាយុព្រះត្រៃសន្តោ